Angel Boss Group Co Ltd គឺជាក្រុមហ៊ុនជាតិដែលបានគ្រប់គ្រងនិងបង្កើតឡើងដោយជនជាតិខ្មែរ100%ចាប់តាំងពីឆ្នាំ2009រហូតមកដល់ពេលបច្ចុប្បន្នក្នុងរយៈពេលជិត20ឆ្នាំកន្លងមកនេះក្រុមហ៊ុនបានក្លាយជាស្ថាប័នឈានមុខគេនៅក្នុងវិស័យអាជីវកម្មនិងការអភិវឌ្ឍធនធានមនុស្សដោយផ្ដោតទៅលើគោលបំណងសំខាន់ៗចំនួន3លើកកម្ពស់សុខភាពលើកកម្ពស់ជីវភាពលើកកម្ពស់សមត្ថភាពតាមរយៈប្រព័ន្ធបណ្ដុះបណ្ដាលដែលមានស្តង់ដារនិងសេវាកម្មឯកទេសក្រុមហ៊ុនបានពង្រីកប្រតិបត្តិការរបស់ខ្លួនទៅកាន់គ្រប់ខេត្តក្រុងទូទាំងប្រទេសដោយផ្ដល់នូវឱកាសថ្មីៗសម្រាប់ប្រជាជនកម្ពុជាគ្រប់រូបនៅក្នុងការអភិវឌ្ឍខ្លួននិងបង្កើតប្រាក់ចំណូលបន្ថែមជាងមួយទសវត្សរ៍កន្លងមកនេះចាប់តាំងពីឆ្នាំ2009ដល់ឆ្នាំ2023ក្រុមហ៊ុនបានធ្វើប្រតិបត្តិការជាអ្នកនាំចូលផ្ដាច់មុខនៅម៉ាកផលិតផលអន្តរជាតិពីប្រទេសម៉ាឡេស៊ីហើយបានបង្កើតជាមូលដ្ឋានទីផ្សារដ៏រឹងមាំមួយនៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំ2023ក្រុមហ៊ុនបានវិវត្តម៉ាកសញ្ញាថ្មីរបស់ខ្លួនមានឈ្មោះថា AB Pro ជាម៉ាកសញ្ញានៅក្នុងស្រុកតំណាងឲ្យប្រទេសកម្ពុជាដែលគ្រប់គ្រងដោយស្ថាបនិកជនជាតិខ្មែរ100%ម៉ាកសញ្ញាផលិតផលថ្មី AB Pro កំពុងទទួលបានការទទួលស្គាល់យ៉ាងទូលំទូលាយទាំងផ្នែកច្បាប់ពីក្រសួងសុខាភិបាលនិងទទួលបាននូវទំនុកចិត្តខ្ពស់ពីអ្នកប្រើប្រាស់ AB Pro បានក្លាយជាម៉ាកសញ្ញាដែលរីកសុះសាយនិងត្រូវបានគេទទួលស្គាល់និងមានឥទ្ធិពលទូទាំងប្រជាជាតិកម្ពុជាក្រុមហ៊ុន Angel Boss Group ត្រូវបានបង្កើតនិងដឹកនាំដោយស្ថាបនិកខ្មែរដ៏ឆ្នើមចំនួន2រូបដែលពោពេញទៅដោយចំណេះដឹងនិងបទពិសោធន៍លោកបណ្ឌិតកុយលេប៉ូអគ្គនាយកគ្រប់គ្រងលោកបណ្ឌិតគឺជាស្ថាបនិកដ៏មានឥទ្ធិពលនិងប៉ិនប្រសប់ដែលមានសមត្ថភាពក្នុងការកសាងបណ្ដាញទំនាក់ទំនងយ៉ាងទូលំទូលាយនៅក្នុងនិងក្រៅប្រទេសលោកបានផ្សារភ្ជាប់ទំនាក់ទំនងដ៏រឹងមាំជាមួយប្រមុខរាជរដ្ឋាភិបាលនិងវិនិយោគិនអន្តរជាតិដែលជួយទាក់ទាញការសហការឱកាសអភិវឌ្ឍសេដ្ឋកិច្ចមកកាន់ប្រទេសកម្ពុជាក្រោមការដឹកនាំប្រកបដោយកតេបណ្ឌិតរបស់រូបលោកទើបក្រុមហ៊ុន Angel Boss Group រក្សាបានមូលដ្ឋានគ្រឹះដ៏រឹងមាំនិងទទួលបានទំនុកចិត្តខ្ពស់ពីដៃគូអាជីវកម្មទាំងក្នុងនិងក្រៅប្រទេសជាបន្តបន្ទាប់លោកអុកញ៉ាកុយលេសានអគ្គនាយកប្រតិបត្តិក្រុមហ៊ុន Angel Boss លោកអុកញ៉ាគឺជាអ្នកវិនិយោគិនដ៏ជោគជ័យនៅក្នុងវិស័យអចលនទ្រព្យនៅកម្ពុជាលោកបានសម្រេចនៅគម្រោងអគារលំនៅស្ថាននិងអគារពាណិជ្ជកម្មដែលមានតម្លៃរាប់លានដុល្លារដែលនេះជាភស្តុតាងនៃភាពជោគជ័យដ៏ធំធេងនៅក្នុងអាជីវកម្មរបស់លោកគម្រោងទាំងនេះមិនត្រឹមតែចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការជំរុញសេដ្ឋកិច្ចជាតិប៉ុណ្ណោះទេថែមទាំងបង្កើតជាមូលដ្ឋានគ្រឹះដ៏រឹងមាំនិងជាខ្នងបង្អែកដ៏សំខាន់សម្រាប់ក្រុមហ៊ុន Angel Boss Group ផងដែរការដឹកនាំដ៏ថ្លៃថ្លារបស់លោកទាំងពីរគឺជាមូលដ្ឋានគ្រឹះនៃភាពជោគជ័យរបស់ក្រុមហ៊ុន Angel Boss Group ទស្សនវិស័យនិងការបដិញ្ញាចិត្តរបស់លោកទាំងពីរបានបង្កើតជាក្រុមហ៊ុនមួយដែលមានចក្ខុវិស័យច្បាស់លាស់និងមានស្ថិរភាពហើយបានក្លាយខ្លួនជាដៃគូអាជីវកម្មដែលគួរឲ្យទុកចិត្តជាទីបំផុតសម្រាប់ដៃគូសហការអតិថិជននិងសង្គមជាតិកម្ពុជាក្រុមហ៊ុនបានបដិញ្ញាកសាងអនាគតដ៏រុងរឿងសម្រាប់ដៃគូសហការអតិថិជននិងសង្គមជាតិតាមរយៈការផ្ដល់នូវផលិតផលនិងសេវាកម្មប្រកបដោយគុណភាពខ្ពស់អាជីវកម្មនិងទំនាក់ទំនងដ៏រឹងមាំចំណេះដឹងល្អៗរួមទាំងការធ្វើទំនើបកម្មអាជីវកម្មដោយប្រើប្រាស់បច្ចេកវិទ្យាជាមួយនឹងកម្មវិធីទូរស័ព្ទដៃ AB Pro App ព្រមទាំងផ្ដល់ឱកាសបង្កើតនូវប្រាក់ចំណូលម៉ឺនដុល្លារប្រចាំខែដល់មនុស្សរាប់ពាន់នាក់យើងចង់ចូលរួមអភិវឌ្ឍសង្គមជាតិនិងលើកកម្ពស់ការរស់នៅរបស់ដៃគូសហការឲ្យមានភាពរីកចម្រើននិងវិបុលភាពយូរអង្វែងក្នុងស្មារតីទទួលខុសត្រូវខ្ពស់។ ក្រុមហ៊ុនកំពុងតែប្រតិបត្តិការនៅក្នុងវិស័យសុខភាព ដែលជាទីផ្សារសកលដ៏ធំសម្បើមមួយ ហើយត្រូវបានគេប៉ាន់ស្មានថាមានតម្លៃលើសពី12,000ពាន់លានដុល្លារដែលកំពុងបន្តនិងកើនឡើងយ៉ាងលឿនបំផុតនាពេលបច្ចុប្បន្ននិងអនាគត នៅក្រុមហ៊ុន Angel Boss Group យើងមានផលិតផលសុខភាពជាង20មុខដែលចែកចេញជា4ប្រភេទសំខាន់សំខាន់រួមមានភេសជ្ជៈសុខភាព ផលិតផលថែទាំនិងជំនួយសុខភាព មានទាំងប្រភេទគ្រាប់និងទឹក ផលិតផលលាងសម្អាតសម្រាប់សុខភាព ផលិតផលជីកសិកម្មទាំងអស់នេះគឺដើម្បីជួយលើកដំកើងសុខុមាលភាពរបស់ប្រជាពលរដ្ឋកម្ពុជាគ្រប់គ្រប់រូប ក្រៅពីផលិតផលសុខភាពក្រុមហ៊ុនក៏បានចូលរួមចំណែកនៅក្នុងវិស័យកសិកម្មជាតិតាមរយៈជីទឹកសរីរាង្គដែលមានប្រសិទ្ធភាពផ្ដល់នូវបំណោះស្រាយដ៏ល្អសម្រាប់បញ្ហាប្រឈមក្នុងការដាំដុះជួយជំរុញនឹងការលូតលាស់ការពារដំណាំពីការប្រែប្រួលអាកាសធាតុនិងកាត់បន្ថយការចំណាយបង្កើនទិន្នផលខ្ពស់ ក្រោយប្រតិបត្តិការអស់រយៈពេលជិត20ឆ្នាំកន្លងមកនេះក្រុមហ៊ុន Angel Boss Group ក្នុងចក្ខុវិស័យឆ្ពោះទៅមុខបានប្តេជ្ញាចិត្តពង្រឹងមូលដ្ឋានគ្រឹះឲ្យកាន់តែរឹងមាំកសាងម៉ាកសញ្ញាប្រកបដោយទំនុកចិត្តចូលរួមចំណែកដល់សង្គមជាតិនិងបន្តលើកកម្ពស់សុខុមាលភាពប្រជាពលរដ្ឋកម្ពុជាឲ្យកាន់តែប្រសើរឡើង Angel Boss Group មិនមែនគ្រាន់តែជាក្រុមហ៊ុននោះទេប៉ុន្តែជាគ្រួសារនិងជាដៃគូអាជីវកម្មដែលអ្នកអាចទុកចិត្តបាន។